អូមកថាណៃយកសង្សារណៃតាមមិត្តភក្តិឬក៏តាមខ្លួនឯងចុះបដោយោបល់ពីមិត្តភក្តិដូចគ្នាអេកុំអីកុំអីបើយកសង្សារយកតែចិត្តខ្លួនឯងកុំយកយោបល់ពីមិត្តភក្តិហ្នឹងហើយអេនិយាយលេងគេជួយសួរសួស្តីដល់អ្នកគ្នាខ្ញុំមុនលេងស្វាគមន៍មកកាន់វីដេអូថ្មីអូខេអញ្ចឹងវីដេអូថ្ងៃហ្នឹងយើងនឹងនៅ Factory ភ្នំពេញដើម្បីដើរសួរសំណួរគេទៅដែរអ្នកនរគ្នាចង់បន្តពី COVID ហើយខ្ញុំបានដើរសួរសំណួរគេវិញខ្ញុំសប្បាយចិត្តមែនទែនអូចឹងថ្ងៃហ្នឹងយើងនឹងសួរសំណួរគេតាក់ទងពី SEA Game ហើយបើសិនជាគាត់ឆ្លើយត្រូវ2នៅក្នុងចំណោម3សំណួរគាត់នឹងឈ្នះរង្វាន់មួយពីយើងហើយបន្តមកគាត់នឹងចូលដល់សំណួរទី4បើសិនជាគាត់ចង់បើសិនគាត់ឆ្លើយត្រូវគាត់នឹងទទួលបានប្រាក់ចំនួន 50,000 រៀលបន្ថែមមកប៉ុន្តែបើសិនជាគាត់ឆ្លើយខុសគាត់អាចបានអីទាំងអស់ចាហើយជួយសួរសុំស្គាល់ឈ្មោះឈ្មោះអ៊ីងខ្ញុំឈ្មោះស្រុនបាលីនខ្ញុំឈ្មោះសេលីនខ្ញុំឈ្មោះបណ្ណាដំឈ្មោះវឌ្ឍនាខ្ញុំឈ្មោះសានឆៃសៃអេងហួងសេឡាបងខ្ញុំសួរអ្នកនាងខ្ញុំឈ្មោះសេហ្វេ love you ខ្ញុំឈ្មោះចាស់មីនលូណាឈ្មោះដាលីនឈ្មោះវិសាលឈ្មោះសុកមួយឈ្មោះសេពិនឥឡូវ ready នៅ yeah ready ហើយអត់តិចស្គាល់ស៊ីហ្គេមអត់ចាស្គាល់អូខេអញ្ចឹងបាទស្គាល់ស៊ីហ្គេមសុំសួរពី SEA Game ហ្មងតើព្រឹត្តិការណ៍ SEA Game ដែលធ្វើនៅប្រទេសកម្ពុជាជាព្រឹត្តិការណ៍ SEA Game លើកទីប្រមាណលើកទី32 បាទអរគុណអូនលើកទី32លើកទី32 yeah ចម្លើយនេះគឺជាចម្លើយដែលមិនអូយមកហើយមិនត្រូវមិនខុសទេយេអូខេល្អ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 អូខេឥឡូវសុំដកជាយ៉ងទុកសិនណាតើ SEA Game 2023ធ្វើឡើងនៅប្រទេសណាប្រទេសថៃថៃប្រទេសថៃមិនត្រឹមត្រូវយេធ្វើឡើងនៅប្រទេសកម្ពុជាហេមានអ្នកបងរយងមិនខ້ອຍមកសុំជួយថតអ្នកបងរយងមកបាំងមកតើ SEA Game ប្រារព្ធឡើងរៀងរាល់ប្រហែលឆ្នាំម្ដងយក3 2ឆ្នាំម្ដង5ឆ្នាំម្ដង4ឆ្នាំម្ដងចង់ដោអត់អត់ទេចម្លើយនេះគឺជាចម្លើយដែលមិនត្រឹមត្រូវទេប៊ីសត្រូវ2ឆ្នាំ4ឆ្នាំ2ឆ្នាំ2ឆ្នាំហ៎2ឆ្នាំទៅ2ឆ្នាំហ៎ចម្លើយនេះគឺជាចម្លើយដែលត្រឹមត្រូវអេកំសរីកំសរីអេមិនមកជឿតាមគេមិនខុសអត់ទេអេអូខេតាតើ SEA Game ធ្វើឡើងនៅប្រហែលខេត្តក្រុង4ហ៎ហេឥឡូវណៃបកាយគ្នាសិនហើយយកចម្លើយមួយណាតាអឺ5អូនណៃតាមមិត្តភ័ក្តិឬក៏តាមខ្លួនឯងតាមគេផងតាមខ្ញុំផងអូមកថាអូនណៃយកសង្សារអូនណៃតាមមិត្តភ័ក្តិឬក៏តាមខ្លួនឯងចុះបដោយោបល់ពីមិត្តភ័ក្តិដូចគ្នាអេកុំអីកុំអីបើយកសង្សារយកតែចិត្តខ្លួនឯងកុំយកយោបល់ពីមិត្តភ័ក្តិហ្នឹងហើយហេនិយាយលេងគេមិនដឹងណាមានសង្សារហ្នឹងហើយអូខេអញ្ចឹងឥឡូវចម្លើយយើងមិន5ឬក៏4 5 5ហ៎2 1 0 5បង5អត់ដូចអ្ហ៎ចម្លើយនេះគឺជាចម្លើយដែលធ្វើឡើង5ខែក្រុងបង5ខែក្រុងវ៉ាវចម្លើយនេះគឺជាចម្លើយដែលត្រឹមត្រូវយេតាសរី friend my friend my friend how to choose my boyfriend for me ដែលមិនអីគេមិនត្រឹមតែមិនខុសទេអញឈ្នះឯងឃើញសំនាងល្អណៃឈ្នះមិញបងណៃយកឈ្នះមិញខុសបាត់អូខេអូខេ SEA Game 2023ធ្វើឡើងក្នុងរាជធានីខេត្តណាខ្លះចូលរាប់ឲ្យបាន3ទី1រាជធានីភ្នំពេញ Yes ហើយទី2ខេត្តសៀមរាបសៀមរាបព្រះសីហនុព្រះសីហនុសៀមរាបភ្នំពេញហើយនិងព្រះសីហនុចង់ឲ្យរាប់2បានទៀតអត់ដូចជាកែបកម្ពុជា Yes wow ឆ្លៃត្រូវ2ហើយយករង្វាន់ហើយអរគុណអបសាទរ3សំណួរត្រូវទាំង3តែម្ដងណាយកណៃចង់ឆ្លៃយកសំណួរ 50,000 អត់សំណួរ 50,000 ណាបើសិនឆ្លៃខុសបងយករង្វាន់វិញឆ្លៃអូខេឆ្លៃកីឡាឋានមរតកដេជោអាចផ្ទុកមនុស្សបានចំនួនប្រមាណអ្នកភាសាគ្នាសិនតាតាអូខេអស់មកតា1 2 3សុំចម្លើយ95,000ចម្លើយនេះគឺជាចម្លើយដែលមិនខុសទេមិនត្រឹមត្រូវទេ60,000អ្នកត្រូវ60,000អ្នក Oh my god អូខេអរគុណអូនសុំរង្វាន់វិញយេតើព្រឹត្តិការណ៍កីឡា SEA Game លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12បានកំណត់យកពាក្យស្លោកអ្វីសម្រាប់ព្រឹត្តិការណ៍នោះមាន7ជាង7ម៉ាត់និងមានពាក្យសន្តិភាពក្នុងនោះអញ្ចឹងសន្តិភាព3ម៉ាត់បាត់ហើយ4ម៉ាត់ទៀតឲ្យគេអរគុណសន្តិភាពនោះតែ5ហ្នឹងលេងប្រកបដោយសន្តិភាពចម្លើយនេះគឺជាចម្លើយដែលមិនត្រូវពួកយើងស្រឡាញ់សន្តិភាពពួកយើងស្រឡាញ់សន្តិភាពអូកំអីមែនលុយកោសរីណាកោសរីតែអត់ត្រូវទេបាទច
ចម្លើយត្រឹមត្រូវគឺកីឡារស់ក្នុងសន្តិភាពកីឡារស់ក្នុងសន្តិភាពចង់ចូលទៅសំណួរមួយទៀតហ្មងក៏បានដែរមានរង្វាន់ 50,000 ឃើញអត់ឃើញហ្មងទៀតអូខេចូលដល់សំណួរដែលមានទឹកប្រាក់ចំនួន 50,000 រៀលបាទប្រទេសណាខ្លះដែលអាចមានសិទ្ធិក្នុងការរៀបចំការប្រកួត SEA Games អរញោមប្រទេសដែលអាចមានសិទ្ធិរៀបចំកីឡា SEA Games បានគឺដែលនៅក្នុងអាស៊ីអាគ្នេយ៍មានដូចជាប្រទេសកម្ពុជាប្រ៊ុយណេហ្វីលីពីនទីមកខាងកើតអូខេបានត្រឹមត្រូវយើងរកឃើញអ្នកឈ្នះទី1ដែលគាត់ទទួលបានទឹកប្រាក់ពីយើង 50,000 រៀលហើយវូចាំមានណាគេសប្បាយចិត្តជំនុំអូខេអរគុណច្រើនអរគុណច្រើនអែមែនតែនហ្មងណាតើមូលមត់ឬក៏ពាក្យស្លោករបស់ Beyond the Game ជាអ្វីអឺអូយអានេះខ្ញុំបើសុំឆ្លើយអឺកម្ពុជាបងកម្ពុជាចម្លើយនេះគឺជាចម្លើយដែលមិនត្រឹមត្រូវទេអូអរគុណអីគេនេះអឺបែដងលោតក្នុងចង្វាក់តែមួយចម្លើយនេះគឺជាចម្លើយដែលมันខុសទេយេអូយសុវ័យសុវ័យអូខេតាប៉ុន្តែការស៊ីហ្គេមលើកទី32នឹងធ្វើឡើងនៅពេលណាថ្ងៃ5ដល់ថ្ងៃ7ខែ5ថ្ងៃ5ដល់ថ្ងៃ7ខែ6ថ្ងៃ5ដល់ថ្ងៃ18ខែ5អូនអាចសួរគ្នា10វិនាទីសិនមកអឺទី3បងពីថ្ងៃ5ដល់ថ្ងៃ18ខែ5ហឹមដោះអត់ដោះហើយចម្លើយនេះគឺជាចម្លើយដែលមានត្រឹមត្រូវទេអរណៃគាត់ថាមិនដែរឥឡូវបងណៃឆ្លើយថើបងឲ្យទៅទី2ទី2ថ្ងៃ5ដល់ថ្ងៃទី17ខែ6ចម្លើយនេះគឺជាចម្លើយដែលបីត្រូវទៀតហើយពីថ្ងៃ5ដល់ថ្ងៃទី17ខែ5ឆ្នាំ2023អូខេអរគុណច្រើនអូនដែលបានចូលរួមជាមួយតើព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី12ធ្វើឡើងនៅពេលណាពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាពីថ្ងៃទី3ដល់ថ្ងៃទី13ខែមិថុនាពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិថុនាអញ្ចឹងពី3ដល់9 3ដល់13ហើយមួយ3ដល់53/9ខែមិថុនាឆ្នាំ2023ចម្លើយនេះគឺជាចម្លើយដែលត្រឹមត្រូវកាប់សេរីកាប់សេរីបាទអូខេអញ្ចឹងបានរង្វាន់តើព្រឹត្តិការណ៍កីឡា SEA Games លើកទី32មានប្រភេទកីឡាចំនួនប៉ុន្មានអឺ37ចម្លើយនេះគឺជាចម្លើយដែលមានសង្ឃឹមត្រូវប៉ុន្មានអត់ចាចឹងចង់ដូរអត់អត់ដូរទេអត់ដូរទេណាចម្លើយនេះគឺជាចម្លើយដែលមិនត្រឹមត្រូវទេយេ36ចម្លើយនេះគឺជាចម្លើយដែលមិនត្រឹមត្រូវចង់ដូរអត់ចង់ដល់37 37ហ៎បាទអីកុំសេរីបាទនៅតែអត់ត្រូវដដែលអូខេបាទ48ចម្លើយនេះគឺជាចម្លើយដែលបុកពួតបុកពួតហើយហើយដែរអ្ហ៎មីត្រូវបាទមីត្រូវអឺយក38មិនដឹងឆ្លើយចោលមែនត្រឹមត្រូវតើស៊ីហ្គេមចូលរួមដោយកីឡាករនិងកីឡាការនៃជាតិនិងអន្តរជាតិចំនួនប្រមាណអ្នកខ្ញុំយក7600បងជាង7600អ្នកជាចម្លើយដែលមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេ7500បាទជុំដោតដោតអត់ចម្លើយនេះគឺជាចម្លើយដែលត្រឹមត្រូវអូកាប់យេកាប់សេរី Go for 50,000 yeah I need that confident man 10070អូខេ 70% នៅក្នុងចំណោមប្រភេទកីឡាខាងក្រៅតើប្រភេទកីឡាណាខ្លះដែលមិនមាននៅក្នុងការប្រកួត SEA Games 2023 1កីឡាលើទឹក2កីឡាសីដក់3កីឡាបាញ់កំភ្លើង4កីឡាឡើងភ្នំអញ្ចឹងនៅក្នុងនោះមាន2ដែលអត់មាននៅក្នុងការប្រកួត SEA Games ចង់ស្ដាប់ចម្លើយនោះទៀតអត់ទេអូខេតាបាញ់កំភ្លើងហើយឡើងភ្នំជុំWe found it too, the second guy. Okay, អ្នកឈ្នះទី2ដែលឈ្នះ 50,000 រៀលហើយ ពូម៉ានមានអបអសាទរ ពូម៉ានអត់ care. អេ មិត្តភក្តិ មិត្តភក្តិប្រអាយឈ្នះ 50,000 ជួយអបអគ្នាមួយ ឈៀមមួយ អូ Okay, អញ្ចឹងយើងមានរង្វាន់ពី Beyond the Game ឲ្យមួយហើយមិញឆ្លើយសំណួរ 50,000 ត្រឹមត្រូវទៀតបងបាទអរគុណច្រើនជម្រាបលាបាយបាយ 50,000 ហ្នឹងមកតាមសំណួរឯងសំណួរហ្នឹងសំណួរចុងក្រោយតែធ្វើអាណៃឈ្នះ 50,000 ហ្នឹងអូខេក្នុងចំណោមប្រភេទកីឡាខាងក្រោមតើប្រភេទកីឡាណាខ្លះដែលមិនមាននៅក្នុងការប្រកួតកីឡា SEA Games 2023ទី1អុក
ទី2ជីសេះទី3ហុកគីហើយទី4គឺកីឡា baseball ទី1គឺហុកគីហុកគីអត់មានទេអត់អូខេទី2អីគេមួយទៀតជីសេះប្រភេទកីឡាដែលមិនមាននៅក្នុងការប្រកួត SEA Games គឺកីឡាជីសេះយេតែមួយតែមួយហើយកីឡាមួយទៀតគឺកីឡា baseball baseball អត់មានទេតែកីឡាហុកគីមានបាទអរគុណអូនសុំរង្វាន់វិញអរគុណច្រើនអរគុណដែលបានចូលរួមបាយបាយបន្ទាប់ពីយើងបានសួរសំណួរហើយយើងឃើញថាមួយចំនួនធំក៏គាត់បានស្គាល់ពីការប្រកួត SEA Games ស្គាល់ពី Beyond the Game ដែរហើយមានអ្នកខ្លះទៀតក៏គាត់អត់ទាន់ស្គាល់ពី Beyond the Game ដែរអញ្ចឹងសម្រាប់អ្នកដែលគាត់អត់ទាន់ស្គាល់ពី Beyond the Game ឬក៏អត់ទាន់ស្គាល់ពីព្រឹត្តិការណ៍ SEA Games 2023របស់ប្រទេសកម្ពុជាយើងបើសិនជាចង់ដឹងបន្ថែមអ្នកនរគ្នាចូលទៅ Like Page Beyond the Game បានហើយអ្នកនរគ្នាក៏អាចចូលរួមជាមួយនឹងយុទ្ធនាការ Beyond the Game បានដែរដែលយើងឃើញថាពួកគាត់កំពុងតែបត់បេះដូងនៅខាងនេះបានហ្នឹងហើយអូខេបាទយ៉ាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមវីដេអូជាមួយខ្ញុំថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលបានមកត្រឡប់មកសួរអ្នកទាំងអស់គ្នាវិញអរគុណដែលបានតាមដានទស្សនាហើយជួបពួកយើងនៅក្នុងវីដេអូក្រោយទៀតបើចូលចិត្តកុំភ្លេចចុច Like ចុច Share ខ្ញុំផងបងកំឡុងជួយខ្ញុំឡើងវិញណាហ្នឹងហើយខ្ញុំធ្វើវីដេអូវិញហើយ Yes អរគុណទាំងអស់គ្នា and ជួបគ្នាក្នុងវីដេអូក្រោយទៀតជម្រាបលា Bye bye បាក់ទៅមកកណ្ដោលទៅទៀត